สวัสดีนะครับนี่มีดังอัพถ้าเกิดอะไรนี่ก็ชื่ออะไรนะก็จะเป็นพับอัพចូលស្វាគមន៍មកកាន់ Photo Boost របស់ Twist Pop Up ទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយហេតុអីបានជា Twist Pop Up មាននាទីនេះហើយយើងធ្វើឲ្យវិញខាងនាទីនេះផងដែរបាទ Twist Pop Up គឺជាកន្លែងដែលមួយគាត់ដែលពួកយើងអាចជួបជុំញ៉ាំម្ហូបអាហារសប្បាយរីករាយជាមួយនឹងតន្ត្រីពីរោះក៏ដូចជាម្ហូបដែលឆ្ងាញ់ឆ្ងាញ់ផងដែរបាទហើយយើងនឹងក្រុមបានជា Twist Hostel ដែលកំពុងតែស្ថិតនៅក្នុងការសាងសង់ហើយយើងមានទីតាំងនៅជិតផ្សារកណ្ដាលផងដែរយើងមានដូចជា Sky Bar ក៏ដូចជា Restaurant ជាច្រើនហើយពិតជាមិនខកបំណងទេនៅពេលដែលតោះគ្នានឹងបានចូលរួមនៅទីនោះផងដែរបាទបងហត់ទេទៅញ៉ាំមកហត់ទៅញ៉ាំមកដល់